កៃដេកមិននាំមកជួយទស្សនាដោយបាកាស៊ូហ្គាស៊ីមានជាស្គម 100% តែអ្នកជំនាញចំណូលផ្អែមក៏អាចពឹងកម្លាំងបានអូយមើលចាស់ម្ចាស់សត្រីមកពីណាអីក៏ស្អាតម្ល៉េះសូមផ្ដល់កិត្តិយសរួមជាមួយខ្ញុំបាត់តែម្ចាស់សត្រីចាំមានសេចក្តីសុខដល់ម្ចាស់សត្រីប្រើគ្រីមឌីអូបានហើយតោះតោះនៃមកដល់កហើយអូមន្តាលឺនេះក៏មិនលើកនោះមិនក៏មិនលើកនោះលើកតែបន្តលើកទៅអឡូបាត់ដល់កូនម៉ែអីបាត់ម៉ាក់មកផ្ទះចឹងហេតុអីក៏លេងមកផ្ទះចឹងកូនមិនទាន់ចង់ទៅទេចឹងប៉ាប៉ាណោះតែនេះវាហាគឺកូនចង់ទៅទេគឺកូនទៅពីណាកូនជិះចាប់ទៅពីនោះហើយកូនមិនទៅទេចុះក្រែងកូនថាស្រាញ់មីចុះហេតុអីក៏ទៅចាំមីចង់ផានការកូនបានស្រាញ់កូនទៅមកហើយแม่บ่ได้เห็นได้ถ้าคนจับพี่ถ้าคนจับพี่ถือไอ้แกจะบอกของคนนะโอเคพี่มันจะบอกของคนนี่เด้พี่ชื่อสตรีตัวสมบัติของคนតែលើកូនកូនមិនបានស្គត់ទេម៉ាក់កូនធ្លាប់ប្រមាហាញតាអ្នកណាក៏ដោយបើចង់មកដាក់ខ្សែលើកូននោះកូនត្រូវតែដកបន្លាចេញពីទ្រូងរបស់កូនលោកកៃដេកមិនខ្ញុំមានកាពិអក្រក់អីហេតុអីក៏ខ្ញុំមានកូនបែបនេះ